ជាទស្សនិកជនជាទីមេត្រីព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងក្រសួងធនធានទឹកនិងឧតុនិយមបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី5ខែកក្កដារហូតដល់ថ្ងៃទី11ខែកក្កដាឆ្នាំ2023ទស្សនិកជននៅក្នុងអំឡុងពេលនេះគឺអាចមានភ្លៀងធ្លាក់ពីខ្សោយទៅមធ្យមលីលំដោយកូរ៉ន្ទះនិងខ្យល់កន្ត្រាក់ក្រសួងធនធានទឹកនិងឧតុនិយមបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី5ដល់ថ្ងៃទី11ខែកក្កដាឆ្នាំ2023ក្រសួងបញ្ជាក់ថាសប្តាហ៍ដំបូងនៃខែកក្កដាឆ្នាំ2023ព្រះរាជាណាចក្រកម្ពុជានឹងទទួលឥទ្ធិពលពីប្រព័ន្ធសម្ពាធទាបគប់ផ្សំនឹងខ្យល់មូសុងនិរតីក្នុងកម្រិតខ្សោយលក្ខណៈបែបនេះនឹងធ្វើឲ្យទី1តំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី24ទៅដល់26អង្សាសេសីតុណ្ហភាពអតិបរមាមានពី34ដល់36អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតខ្សោយទៅតិចតួចនិងមធ្យមដោយផ្នែកខ្លះលីឡំដោយផ្ករន្ទះនិងខ្យល់កន្ត្រាក់ទី2តំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមាមានពី24ទៅដល់26អង្សាសេសីតុណ្ហភាពអតិបរមាមានពី33ទៅដល់35អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅតិចតួចនិងមធ្យមដោយផ្នែកខ្លះលីឡំដោយផ្ករន្ទះនិងខ្យល់កន្ត្រាក់ទី3តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី25ទៅដល់27អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ទៅដល់34អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅមធ្យមលាយឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់